ខ្ញុំយកកាប់លេងនេះច្រើនហើយខ្ញុំប្រើទៅលឿនខ្ញុំលើកស្វាយស្វាយខ្ញុំទៅលឿនខ្ញុំនិយាយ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 ខ្ញុំនិយ
Cái cố Thank you.
Tiene grave.